បងអើយអឺបើខ្ញុំ resell ឲ្យបងបងសប្បាយចិត្តអត់ជឿទេចង់ដឹងគាត់សប្បាយចិត្តអត់បើគាត់អត់សប្បាយចិត្តទេលែងលក់ថ្ងៃហ្នឹងដែរខ្ញុំចង់មកនិយាយពីវីយ៉ាងបងបងមិត្តភក្តិខ្ញុំផុសទៅផ្ទុះពេកចឹងខ្ញុំ comment ថាខ្ញុំសល់លេខ1ចឹងទៅមានបងបងប្រហែល3នាក់អីchat មកខ្ញុំរបៀបចង់ resell អីចឹងណាថ្ងៃនេះគឺខ្ញុំសល់តែ2ឯងខ្ញុំប្រើលេខ 21N នេះដំបូងខ្ញុំថាទុកប្រើខ្លួនឯងដោយសារវាយ៉ាងអស់ stock ហើយប៉ុន្តែអឺរបៀបដូចចង់ចែកគ្នាប្រើអញ្ចឹងណាខ្ញុំមកស្មាននេះមួយថ្មីអញ្ចឹងណា 21N ខ្ញុំទៅបើកប្រើ resell ហ្នឹងគឺខ្ញុំនឹង choose បង3នាក់ដែល chat មកខ្ញុំហ្នឹងខ្ញុំអត់ផុសហ្មងឯងដោយសារតែដឹងថាផុសហ្មងគឺមានអ្នក comment មកច្រើនអីចឹងរបៀបថាយកតែមួយក្នុងចំណោមច្រើននាក់ខ្ញុំអត់ចង់អញ្ចឹងខ្ញុំយកតែ3នាក់គាត់មក select អញ្ចឹងទៅរបៀបដូចថាពួកគាត់មានភាគរយច្រើនណា1ភាគ3ឯងយល់អត់ Yes អ្នកបងបងដែលគាត់បាន chat មកខ្ញុំអញ្ចឹងខ្ញុំបាន screenshot ទុកអីចឹងទៅអញ្ចឹងឥឡូវខ្ញុំមកដាក់ spin wheel ណាចង់ដឹងថានឹងបានទៅណាគេហើយខ្ញុំមិនមែនចែក free ណាលក់ធម្មតាគ្រាន់ថា resell តែគ្រាន់តែដឹងថាវាយ៉ាងឥឡូវរបស់កម្រមានលុយក៏តែងអត់បានដែរអញ្ចឹងទោះជា resell ក៏គាត់នេះដែរគាត់របៀបដូចសុំបើឲ្យយើងលក់បដ ாய் បងបងដែល chat មកហ្នឹងប្រហែលជាគាត់របៀបអស់ខ្លាំងគាត់ត្រូវការខ្លាំងដោយសារដឹងស្រាប់ហើយគុណភាពវាយ៉ាងល្អមិនចង់ដឹងថាបានមកណាគេអឺបានទៅបងលីនេះខ្ញុំអត់ដឹងថាប៉ុណ្ណឹងគាត់ត្រូវអត់ទេ but maybe ហើយឥឡូវខ្ញុំនឹង chat ទៅគាត់ប្រាប់គាត់ថាខ្ញុំ resell ឲ្យគាត់ចាំមើលគាត់សប្បាយចិត្តអត់ Yes ខ្ញុំ hello គាត់សិនណាហើយចាំខ្ញុំប្រាប់គាត់បងអើយអឺបើខ្ញុំ resell ឲ្យបងបងសប្បាយចិត្តអត់ជឿទេខ្ញុំធ្វើវីដេអូមួយទៅខ្ញុំរបៀបដូច spin wheel ណាដល់ពេលហើយចាំឈ្មោះមួយឯងចាំមើលវីដេអូតាមក្រោយហើយចាំខ្ញុំផុសវីដេអូហ្នឹងឥឡូវគាត់ seen ណាឥឡូវខ្ញុំចាំគាត់ reply សិនចង់ដឹងគាត់សប្បាយចិត្តអត់បើគាត់អត់សប្បាយចិត្តទេលែងលក់មុននឹងគាត់ send voice មកតែ TikTok remove បាត់ so មើលម្ដងទៀតសិនចាំតិច អរគុណមែនតើបងអរគុណបងហ្នឹងឯងនិយាយទៅអឺទោះជាបានឲ្យប្រយោជន៍ដែរតែក៏បានតែថ្មីអញ្ចឹងហ្នឹងគឺសប្បាយចិត្តហ្មង គាត់ confirm ហើយណាអញ្ចឹងអានេះបានទៅបងលីហើយណាយ៉ាអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯង bye bye.